ជំរាបសួរលើកនេះនាងខ្ញុំភូចរិយាសូមបង្ហាញជូនពីគំរូរបៀបវិរៈពិធីសន្និបាតសន្និបាតជាកម្មវិធីធំអ្នកខ្លះចាត់ទុកកម្មវិធីនេះដោយសិក្ខាសាលាតែជាសិក្ខាសាលាដែលមានទ្រង់ទ្រាយធំបែបផ្លូវការនិងខ្ពង់ខ្ពស់ពិធីសន្និបាតដែលនាងខ្ញុំធ្លាប់បានចូលរួមរៀបចំអំឡុងធ្វើការគេមានរៀបជាកម្មវិធីនៅក្នុងសាលធំនិងនៅក្នុងសាលតូចក្នុងពេលជាមួយគ្នា កម្មវិធីនៅសាលធំគេឲ្យឈ្មោះថាកិច្ចប្រជុំពេញអង្គឯកម្មវិធីនៅសាលតូចគេឲ្យឈ្មោះថាព្រឹត្តិការណ៍អមពេលធ្វើរបៀបវិរៈគេដាក់កម្មវិធីពីរនេះលើក្រដាសផ្សេងគ្នាក្នុងរបៀបវិរៈកិច្ចប្រជុំពេញអង្គនៅផ្នែកខាងលើដាក់ឈ្មោះកម្មវិធីបន្ទាប់មកដាក់ទីតាំងដែលកម្មវិធីនឹងរៀបចំធ្វើខែឬក្រុងនិងកាលបរិច្ឆេទនៅខាងឆ្វេងដៃដាក់ឡូហ្គោនិងឈ្មោះរបស់ស្ថាប័នបន្ទាប់មកដាក់ថាកិច្ចប្រជុំពេញអ
ផ្ដើមនឹងម៉ោងបញ្ចប់ប្រធានគឺចង់សម្ដៅដល់អ្នកគ្រប់គ្រងនិងដឹកនាំកិច្ចប្រជុំនឹងត្រូវដាក់ឈ្មោះឋានៈនិងឈ្មោះស្ថាប័នរបស់គាត់បន្ទាប់មកដាក់ឈ្មោះវាគ្មិនឋានៈមុខងារនិងឈ្មោះស្ថាប័នរបស់វាគ្មិនវាគ្មិនមានប្រមាណអ្នកដាក់មកទាំងអស់ចុងក្រោយនេះគឺដាក់ឈ្មោះបន្ទប់និងកុំភ្លេចដាក់ជាន់ទីប្រមាណផងបើសិនជាមានចំពោះរបៀបវារៈរបស់ព្រឹត្តិការអមដាក់ដូចគ្នាទាំងអស់ដូរតែត្រង់កិច្ចប្រជុំពេញអង្គទៅជាព្រឹត្តិការអមតែប៉ុណ្្នឹងទេចាសម្រាប់វីដេអូនេះមានតែប៉ុណ្្នឹងទេអរគុណដែលបានតាមដានកុំភ្លេចកែសម្រួលផងណា